1 2 3 វីដេអូមុនធីរីនិងអូនណាមបានមួយអឹមហើយមួយអឹមជាងណាឥឡូវមកសួរធីរីវិញធីរីពេលបានមួយអឹមជាងសប្បាយចិត្តអត់ហឺអូយធីរី មិនបាត់មើលច្រឡំអញ្ចឹងនេះម៉ាក់ណាមដែរនេះធីរី អូយ លេងសើចសា បងប្អូ ហាវ នទាំងអស់គ្នាខ្ញុំច្រឡំដោយសារអីនេះឥឡូវមកមកបាយក្រោយមើលសក់ចាបាយក្រោយមើលសក់ដូចគ្នាអត់ដូចគ្នាហើយមកគឺដូចគ្នាខុសតកអានឹងគ្រឿងអលង្ការណា អត់ទេខុសកៅអៅគ្រឿងអលង្ការដោយសារតែចេះខ្ញុំតងន់ចឹងហើយខ្ញុំពាក់អាលងអាលងប៉ោងប៉ោងតែគាត់ពាក់ហឹបរៀងបានចឹងណា ហើយគិតអីបានផាត់មុខដូចគ្នាម៉េច ខ្ញុំចង់ឲ្យគេ comment ថាមុខដូចគ្នាប្រហែលភាគរយចឹងណាព្រោះបងប្អូនគាត់សំណូមពរឲ្យយើងផាត់មុខដូចគ្នាច្រើន នេះឡងបងថ្លៃមើលច្រឡំឯងច្រឡំថាធារីមិនសួរធារី ហើយចង់ទៅដល់រោងការគេច្រឡំទេទៅ ហ្នឹងហើយខ្ញុំនិយាយមែននៅក្រៅគឺដូចគ្នាខ្លាំងមែនតែនហ្មងហើយធៀមបတ်ចម្រៀងនៅមានបងប្អូនចង់ស្ដាប់បទចម្រៀងថ្មីច្រើនណាស់ណា ចាធៀមហើយ បងប្អូនទាំងអស់គ្នាឥឡូវនេះកាខ្ញុំមានប្អូនថ្លៃដល់ទៅ2ណាបាក់ពេកធ្វើប្អូនថ្លៃបងមួយទៀតហ្មងទៅ ធ្វើមួយទៀតក៏បាន ថាបងយកប្តីអនឯងធ្វើប្អូនបកើអញ្ចឹងអនឯងប្អូនថ្លៃវិញណា អូចា แล้วទីរីព្រមអត់ ព្រមមានអី អត់ចំណែនណា អត់ចំណែនទេ ចាំបងឲ្យកៅអនឯង 2B ទីរីបាច់ឲ្យ ចំណែនហ្នឹងហ៎ ចាស់ចំណែនទេឲ្យឲ្យច្រើនច្រើនសប្បាយចិត្តហ្នឹងហើយ ឃើញធីរីឃើញធីរីអឺនាំអូនណានមកគឺលក្ខណៈថាស្រឡាញ់ឲ្យប្រមូលកៅអៅប្រមូលអីឲ្យរហូតអញ្ចឹងទៅឃើញគួរអាណិតខ្លាំងមែនតើប្រាប់ប្តីប្រពន្ធរបស់គាត់ហើយប្តីអនឯងក៏ដោយគេថាឲ្យកៅពុកមាត់ចេញចាំមើលទៅសួរមើលកៅអត់បងប្អូនអរគ្នាឥឡូវនេះមកមើលធីរីទាំងពីរចាអូនណានទាំងពីរថាមួយណាចា ធីរី ធីរីមួយណាអូនណាមអូខេជួបគ្នានៅ សំបែសលេងក៏ច្រឡំគ្នាដែរ សំបីតែខ្ញុំក៏គិតថាដូចគ្នាដែរសំលេងហ៎អញ្ចឹងបងប្អូនចាំទៅមើលវីដេអូបន្តនៅក្នុងរោងការ អូខេ មុននឹងនាំបងប្អូនទៅមើលវីដេអូបន្តសូមណែនាំជាមួយឈុតមុខ MMO បងប្អូនចាមករយៈនេះផ្ទុះឆាតខ្លាំងមែនតើបងប្អូនសួរពាក់ព័ន្ធជាមួយបញ្ហាជាំនឹងមុនចាប្រើបាត់អត់ធានាជូនណាបើសិនជាបញ្ហាមុននឹងជាំគឺឲ្យអួយហ្មងបងប្អូនអស់គ្នាបាច់បារម្ភទេឈុតមុខ MMO នេះគឺស្ដាច់បកែហ្មងរឿងមុននឹងជាំបងប្អូនដែលគាត់កំពុងតែជួបបញ្ហាមុនចារោរមាស់មុខសរសៃអូមុនកប់មុនសាច់ចាជាពិសេសបងប្អូនដែលគាត់មានបញ្ហាមុខខ្មៅស្អាប់នឹងតែម្ដងប្រើទៅចាហើយជាពិសេសបងប្អូនចំណុចសំខាន់ហ្មងបងប្អូនត្រូវតែលាងមុខចាជាមួយ foam ណាដែលវាមានអត្ថប្រយោជន៍ដូចជាមួយ foam MMO នេះបងប្អូនអរគ្នាចា foam MMO នេះគឺជួយលាងសម្អាតគ្រឿងសម្អាងមេរោគជាតិពុលលើស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនអត់មានសារធាតុកាតទេបច្ចៈណាបងប្អូនអរគ្នាហើយចូលមកដល់អឺសលៃបាត់មុនរបស់យើងនេះគឺលក់អាចខ្លាំងមែនទែនជាមួយពណ៌ប្រាក់នេះបងប្អូនអរគ្នាជួយបំបត្តិមុនបានល្អខ្លាំងមែនទែនបងប្អូនមួយថ្ងៃបងប្អូនជួមស្លឹកបានពីរស្លឹកក៏បានដែរធានាហ្មងថាបាត់មុនពិតប្រាកដចូលមកដល់ជាមួយលេយប់របស់យើងនេះចាអូយបើនិយាយពីសាច់លេយប់វិញបងប្អូនអើយចាខ្ញុំប្រើរាល់ថ្ងៃជាប្រចាំហ្មងបងប្អូនចានេះខ្វះឡើងអស់ហើយអញ្ចឹងបញ្ជាក់ណាបងប្អូនក្លិនក្រអូបហើយអត់រោអត់រមាស់អត់កាត់ទេអត់របកមុខទេបងប្អូនអាចប្រើបាននេះគឺជាប្រភេទជាឈុតមុខជួយចិញ្ចឹមស្បែកមុខជួយទប់ស្កាត់និងការពារបានល្អខ្លាំងមែនទែនជាមួយឈុតមុខ MMO បងប្អូនដែលគាត់ចង់បានអីកុំភ្លេចឆាតចូល page ក្រុមហ៊ុនឬក៏ page ខ្ញុំផ្ទាល់។